như son vốn ba ថ្ងៃនេះសាលាសុំនាំជូនបងប្អូននៅប alé កាដំប alé លើទឹកវិញម្ដងបាទអញ្ចឹងកាដំប alé លើប៉ុនទឹករបស់យើងរោងរបស់យើងនៅនៅសាលាផ្ដាល់ហ្នឹងគឺយើងមានរោងខ្នាតទំហំ1000 220គុំហើយនេះជាប្រភេទស្ពេយទឿ ហើយនឹងស្ពៃទឿខ្យូនឹងស្ពៃទឿសហើយរងកដាលក៏យើងបានប្រមូលផលអស់ហើយគឺស្ពៃកាញញបាទហើយយើងក៏នសល់តែពពួកស្ពៃទឿទេដែលយើងនឹងកាត់យកទៅលក់ជាបន្តបន្តហើយយើងនឹងរៀបចំដាក់ដំរងកដាលឡើងវិញបាទហើយបងប្អូនឃើញប្រឡាវខ្លះមានស្លឹកកលឿងបាទអញ្ចឹងវា អឺដោយសារដល់វាខ្វះសាធានចំហើយមួយវិញទៀតយើងប្រើទឹកដុំកាដាំអញ្ចឹងប្រើទឹកដុំវាអឺអត់សូវបានល្អដូចទឹករត់ទេអញ្ចឹងទឹកម៉ាស៊ីនទេអញ្ចឹងយើងនឹងរៀបចំដំទឹករត់វិញយើងយកទឹករត់ឡើងយំដាំវិញបាទហើយតកតងមួយនឹងនេះកូនបន្លាយើងយើងដាក់ស្ញាប់ការដាំឡើងវិញបាទហើយអឺបាទដូចបងឃើញនេះគឺ ចុះតោんんះប៉ៃតឺសហើយនៅស្ប៉ៃតឺ Q ហើយបងប្អូនឃើញស្លឹកវាយើងអឺកំហល់លឿងលឿងបើលឿងលឿងហើយរោមរបស់យើងនេះត្រៀមដាំឡើងវិញដែរហើយបាទអញ្ចឹងបើណៃទូម៉េចក៏វាល្អបាទយើងមើលទៅឃើញល្អច្រើនបាទបន្លែវាគុំធំធំបាទដូចមកគុំនេះអញ្ចឹងបាទមកគុំនេះគឺយើងមើលទៅគឺគុំវាល្អបាទ គុំធំធំល្អណាបាទអញ្ចឹងស្ពេយទឺខៀវបាទហើយឬរបស់វាវិញយើងមិនឃើញថារិះវាមកកាន់ខ្ញុំតូចទេបាទតូចជាងដើមវាឆ្ងាយណាស់បាទអញ្ចឹងវាស្រុកវាសាធារណចំវិក្នុងកំពង់សយោក្នុងទឹកហ្នឹងដែលយើងបានផ្ដាល់សាធារណចំតាមរយៈទឹកហ្នឹងបាទហើយអឺនៅក្នុងហ្នឹងដែរក៏យើងចង់បង្ហាញមកបងប្អូនពីអឺស្ពេយទឺសអដែរបាទ គឺសមកនេះជាស្ពៃតឿសបាទអញ្ចឹងយើងមើលវាទាំងអស់គ្នាបាទអញ្ចឹងតងវាឬក៏មែករបស់វាគឺសបាទហើយស្លឹករបស់វារៀងរួយកញ្ញាញ់បាទអញ្ចឹងស្ពៃតឿសនេះពូជរបស់វាអញ្ចឹងកញ្ញាញ់ដូចតែម្ដងបាទហើយក៏គុំលល្អលដែរណាគុំវាលល្អលដូចគ្នាបាទអញ្ចឹងសាលាកំពុងរៀបចំកាត់ប្រមោផាលយទដະລុ អ <Gã> ីអឺនឹងរៀបចំដាំឡើងវិញដែរបាទសូមអរគុណ